Lok lo srei na ning kanya phnieu kittayuh prom tiang bon bon sasan sas tang os ba thai ni khom khok ke khom nei pisa khmae ba samruo dambong khom som suor tiang os khnie chea pisah neak dae che nei pisa khmae aich srap khmae ban ba som leuk lai lang prasan ba tiang os khnie kitt tha ka sasa mien sara samkhan ba ba tiang os khnie khom kitt tha man men tae nei khnom kalai ni te tu tiang srok khmae robas yeung keu tiang os khnie prasan ba suor ta ka sasa samkhan dae roi ot tu chea pong mdae kro panna ko kitt tha ka sasa samkhan dae samnuo suor bontot tha choh haet avai ban chea mien neak khlas dae mien akas chou rian hai ឪពុកម្ដាយខ្លះដែលមានឱកាសឲ្យកូនចូលរៀនហើយនោះมันបានផ្ដល់ឱកាសគ្រប់គ្រាន់សម្រាប់កូនมันបានជំរុញឲ្យកូនទទួលបាននូវការអប់រំមួយដែលខ្ពង់ខ្ពស់សម្រាប់អ្វីដែលគេអាចធ្វើទៅបានទោះជាមានពេលខ្លះទាំងកូនខ្លួនឯងទាំងឪពុកម្ដាយខ្លួនឯងមានលទ្ធភាពឲ្យកូនចូលរៀនក៏ដោយនេះគឺជាសំណួរដែលយើងសួរខ្លួនឯងប៉ុន្តែយើងមិនបានឆ្លើយគ្រប់ពេលវេលានោះទេនៅក្នុងពេលនេះខ្ញុំសូមលើកយកនៅខ្លឹមសារអត្រីនេះមកបកស្រាយបន្តថែមទៀតដើម្បីជាកម្លាំងចិត្តទៅដល់ឪពុកម្ដាយទាំងអស់កម្លាំងចិត្តទៅដល់បងប្អូនទាំងអស់ទោះជាជីវភាពលំបាកប៉ុណ្ណាក៏ដោយសូមឲ្យមើលឃើញការសរសើរដែលមានសារៈសំខាន់សូមឲ្យមើលឃើញការសរសើរគឺជាការដាក់ទុនមួយដ៏ធំបំផុតដ៏វែងឆ្ងាយបំផុតប៉ុន្តែចុងក្រោយវានឹងបានផ្ដល់នូវលទ្ធផលមួយដែលគួរឲ្យជាទីពេញចិត្តបំផុតដែលយើងមិនដែលនឹកស្មានដល់ខ្ញុំសូមនិយាយអំពីសាច់រឿងមួយដែលកើតឡើងហើយវាជារឿងពិតតែម្ដងវាគឺជារឿងដែលកើតឡើងនៅក្នុងភូមិមួយក្នុងតំបន់មួយនៅក្នុងប្រជាជនជាតិកម្ពុជាហើយវាជាសាច់រឿងដែលមនុស្សភាគច្រើនបានឮប៉ុន្តែដោយសារវាឮខ្លាំងពេកវាខ្លាចទៅជារឿងមួយដែលថាមិនគួរឲ្យយកចិត្តទុកដាក់ទៅវិញរឿងនោះកើតឡើងនៅក្នុងរដូវវស្សាតោះគ្នាបែស្គាល់ឲ្យរដូវវស្សាគឺជារដូវដែលប្រជាពលរដ្ឋខ្មែរជាពិសេសកសិករកំពុងតែរវល់ធ្វើស្រែចម្ការដកស្ទូងវាកើតឡើងនៅក្នុងភូមិមួយដាច់ស្រយាលនៃប្រជាជនជាតិកម្ពុជានៅពេលនោះកសិករទាំងអស់គ្នាកំពុងតែរវល់ធ្វើស្រែចម្ការកំពុងតែដកស្ទូងនេះជារបស់រូបភាពស្ទូងមានក្រុមគ្រួសារមួយក្រុមដែលមានឪពុកមានម្ដាយនិងមានកូនប្រុសម្នាក់អាយុប្រហែលជា13ឆ្នាំកំពុងតែស្ទូងប្រហែលជាម៉ោង10ឪពុកដោយសារឃើញរូបកូននឹងខ្ជិលខ្លាំងពេកឪពុកក៏ស្រែកសួរហើយក៏ស្រែកនិយាយថាណែបើចង់ឈប់ធ្វើស្រែប្រឹងរៀនទៅតែបើឯងខ្ជិលម្លឹងកុំសង្ឃឹមថាឯងគេចពីស្រែរួចនោះបើមិនចង់ធ្វើស្រែទេប្រឹងរៀនបើមិនចង់ស្ទូងទេប្រឹងរៀនយើងសម័យមើលតាកូនមានអរិយប័ត្រយ៉ាងម៉េចជាមួយឪពុកបាទក្រោកឈរឡើងដោយសារសម្ដីឪពុករឹងរៀងធំខ្លាំងផងសម្លឹងមើលមុខឪពុកបន្តិចអោនបន្តទៀតបន្តស្ទូងបន្តទៅទៀតបាទនេះជាការប៉ិនអញ្ចឹងមែនហើយជាមួយបាន2វិនាទីក្រោយមកគាត់ក៏ឪពុកក៏ងើបឡើងឆ្លើយបន្តទៀតថាណែកូនណាស្អែករៀនអត់កូនឆ្លើយថារៀនពុកអឺស្អែកយើងស្ទូងសំណាបមួយធំណាស្រូវមួយធំណាស្រែមួយធំណាឈប់ទៅសាលាមួយថ្ងៃទៅមកជួយពុកម៉ែបាននិយាយប៉ុណ្ណឹងបើយើងជាកូននេះគ្មានអ្វីក្រៅពីថាបាទប៉ុណ្ណឹងឯងស្អែកឡើងគឺកូននឹងឈប់អត់បានទៅសាលាដើម្បីមកជួយស្ទូងឪពុកមែនក្នុងពេលហ្នឹងមានគ្រួសារមួយទៀតដែលខ្ញុំបានឃើញដែរខ្ញុំបានដឹងដែរខ្ញុំបានជួបដែរមានឪពុកមានកូនមានម្ដាយដូចគ្នារៀបចំធ្វើស្រែចម្ការរដូវភ្លៀងធ្លាក់ឪពុកសួរកូនថាកូនប្រុសឥឡូវចូលកងហើយរដូវធ្វើស្រែក៏មកដល់ដែរខែហ្នឹងកូនឯងរៀនពេលស្មើម៉ានពេលព្រឹកឬក៏ពេលថ្ងៃពេលហ្នឹងកូនប្រុសក៏ឆ្លើយមកថាឪពុកខ្ញុំរៀនពេលព្រឹកឪពុកក៏ឆ្លើយថាអូបាទអញ្ចឹងថ្ងៃឡើងពេលដែលកូនឯងត្រឡប់មកវិញណាកូនឯងជួយដាំបាយកូនឯងចំហុយប្រហុកពេលពុកម៉ែឡើងពីស្រែទៅវិញពុកម៉ែអាចហូបបាយបានពីភ្លឺប៉ុណ្ណឹងតាកូនធ្វើបានទេសម្រាប់ពុកម្ដាយបាទបានប៉ុន្តែកូននឹងមិនឆ្លើយតែប៉ុណ្្នឹងទេក៏ឆ្លើយទៅមួយឪពុកថាពុកអាមិនអីទេពេលខ្ញុំមកពីស្រែវិញខ្ញុំជួយពុកទៅដកស្ទូងជួយទៅភ្ជួរពុកឬប៉ុណ្្នឹងគឺឪពុកខឹងខ្លាំងណាស់បាទកូនឯងនៅឲ្យស្ងៀមកូនឯងរៀនគឺរៀនមកត្រឹមមកធ្វើស្រែដកស្ទូងពុកថ្មែធ្វើបានហើយបាទសម្ដីប៉ុណ្ណឹងគឺវាមិនមែនក៏ជាសម្ដីនិយាយចោលទេវាជាសម្ដីដែលថាកូនត្រូវតែធ្វើតាមទោះជាគាត់លំអប៉ុណ្ណាគឺគាត់ឲ្យកូនគាត់បន្តរៀនសុទ្ធបន្ថែមទៀត
នេះគឺជាសាច់រឿងរបស់ខ្ញុំដែលកើតឡើងនៅក្នុងភូមិមួយនៅក្នុងខេត្តកណ្ដាលនៅក្នុងឆ្នាំ1990ជាងរឿងនេះកើតឡើងជាមួយខ្ញុំជារៀងរាល់រដូវវស្សាសម្ដីនេះពាក្យនេះខ្ញុំបានឮពីឪពុករបស់ខ្ញុំក្នុងគ្រួសារទី2រៀងរាល់ពេលទាំងអស់ក្នុងរដូវវស្សានៅក្នុងចម្ងាយប្រហែលជា30គីឡូពីក្រុងភ្នំពេញទេប៉ុន្តែសម្រាប់គ្រួសារខ្ញុំគឺជាគ្រួសារមួយដែលមិនដែលស្គាល់ភ្នំពេញយ៉ាងម៉េចទេខ្ញុំខ្លួនឯងក៏មិនដែលស្គាល់ភ្នំពេញយ៉ាងម៉េចទេអ្វីអ្វីទាំងអស់នេះកើតឡើងជាមួយខ្ញុំរហូតដល់ឆ្នាំ1997ហើយបានខ្ញុំយកឆ្នាំ1997មកនិយាយគឺជាឆ្នាំដែលខ្ញុំរៀនចប់វិទ្យាល័យខ្ញុំប្រឡងជាប់វិទ្យាល័យសម្រាប់ឪពុកម្ដាយនៅស្រុកស្រែគឺជាសក្តីមួយកិត្តិយសមួយធំធេងណាស់បាទសប្បាយខ្លាំងណាស់នៅពេលដែលលើសូកូនថាកូនប្រឡងជាប់វិទ្យាល័យហើយប្រឡងចាប់បានដប់ហើយពុកម៉ែព័ត៌មានហ្នឹងឮដល់ភូមិ3ភូមិ4ណាបាទជាកិត្តិយសមោទនភាពមួយសម្រាប់គ្រួសារហ្នឹងខ្ញុំជឿថាអ្នកដែលមកពីស្រុកស្រែចំការក៏មានមោទនភាពអញ្ចឹងដែរមែនទេមែនអត់បាទប៉ិនអញ្ចឹងមែនប៉ុន្តែក្តីស្រមៃភាពសប្បាយរបស់ឪពុកម្ដាយគ្រួសារមួយនេះនិងគ្រួសារមួយចំនួនធំទៀតនៅក្នុងស្រុកខ្មែរយើងខ្ញុំជឿតែម្ដងបានតែមួយផ្លែទេព្រោះថាកាតព្វកិច្ចបន្ទាប់របស់គាត់នោះគឺកូនធ្វើអីបន្តទៀតវាជាដំណើរមួយវែងឆ្ងាយវាជាការដាក់ទុនមួយដ៏ធំធេងបំផុតសម្រាប់ពុកម្ដាយទាំងអស់នោះនៅស្រុកស្រែចំការរួមទាំងឪពុករបស់ខ្ញុំដែរម្ដាយខ្ញុំដែរនៅឆ្នាំ1997ខ្ញុំគ្មានបងប្អូននៅភ្នំពេញខ្ញុំគ្មានសាច់ញាតិនៅភ្នំពេញខ្ញុំមិនដែរស្គាល់ភ្នំពេញឪពុកខ្ញុំគឺជាគ្រូបង្រៀននៅសាលាបឋមសិក្សាមួយគាត់មិនដែរមានសាច់ញាតិនៅភ្នំពេញទេអញ្ចឹងយើងសួរខ្លួនឯងថាតើបើចង់រៀនមហាវិទ្យាល័យយើងធ្វើម៉េចទៀតបានកន្លែងណារស់នៅឪពុកខ្ញុំមុនដំបូងគឺសាកសួរគេនៅក្នុងគ្រួសារមួយដែលមានកូនរៀននៅមហាវិទ្យាល័យសួរថាបើចង់ឲ្យកូនរៀនមហាវិទ្យាល័យតើត្រូវការលុយប៉ុន្មានចម្លើយគេឆ្លើយមកថាអស់ប្រហែលជា2000ទៅ4000ពុះកុំថាឡើយ2000 4000សូម្បីតែ100ដុល្លារក៏យើងមិនដែរមានដែរនៅក្នុងផ្ទះដំណោះស្រាយចុងក្រោយសម្រាប់ខ្ញុំគឺស្វែងរកក្រុមគ្រួសារណាដែលមានបងប្អូននៅភ្នំពេញចៃដន្យឪពុកខ្ញុំបានជួបជាមួយនឹងបងប្រុសម្នាក់ឈ្មោះវុតគាត់គឺជាសន្តិសុខដែលធ្វើការនៅក្នុងក្រុមហ៊ុនមួយបាទក្រុមហ៊ុនសន្តិសុខនៅភ្នំពេញ MPA គាត់រស់នៅភ្នំពេញមកធ្វើការភ្នំពេញល្ងាចសៅរ៍អាទិត្យត្រឡប់ទៅផ្ទះវិញគាត់ប្រាប់ថាលទ្ធភាពដែលរស់នៅភ្នំពេញបានគឺមានបងប្រុសម្នាក់ទៀតដែលរស់នៅក្នុងតំបន់ឃ្លាំងរំសេវគឺជាតំបន់សំណង់អាតបតៃតោះនេះស្គាល់ឃ្លាំងរំសេវហើយមិនទៅបាទការពីឆ្នាំមុនការពីប្រហែលឆ្នាំមុននោះគឺជាតំបន់សំណង់អាតបតៃដែលមានតែបេសាចាលបែងបាននឹងឆ្នាំញៀនតែខ្ញុំមកអាចស្នាក់នៅក្នុងផ្ទះនឹងដែរគឺជាខ្ទមមួយដែលធ្លុះធ្លីបំផុតបងប្រុសម្នាក់គឺជាបងជាជនពិការខ្ញុំអាចមកសាកសំណើបានបំណងរបស់ពុកខ្ញុំពេលនោះគឺសម្រាប់រួមជាមួយខ្ញុំគឺមករៀនភាសាអង់គ្លេសមួយឆ្នាំគត់មករៀនភាសាអង់គ្លេសមួយឆ្នាំគត់ជាមួយផ្ទះរបស់គាត់នឹងប្រសិនបើគាត់អនុញ្ញាតនៅហើយវាគាត់គឺជាក្តីសង្ឃឹមតែមួយគត់របស់ខ្ញុំនៅក្នុងផ្ទះមួយនឹងខ្ញុំក៏សម្រាប់ពីអាទិត្យក្រោយមកក៏សម្រាប់ជិះកង់ពីផ្ទះរបស់ខ្ញុំ30គីឡូពីភ្នំពេញមកភ្នំពេញដើម្បីមកជួបគាត់ខ្ញុំមកដល់ប្រហែលជាម៉ោង1ខ្ញុំបានឃើញស្ថានភាពផ្ទះមួយនេះបាទគឺជាផ្ទះដែលខ្ញុំបានមកដល់ដំបូងម្ចាស់ផ្ទះដែលបងប្រុសញោមជនជាតិពិការហ្នឹងគាត់មិនទាន់នៅទេគាត់មកប្រហែលជា5គាត់ត្រឡប់មកវិញគ្មានអ្នកណាមួយប្រាប់គាត់ថាខ្ញុំមកទេខ្ញុំមកដល់លើកដៃសំពះគាត់ថាបងខ្ញុំសុំបងនៅមួយឆ្នាំផងខ្ញុំរៀនចប់វិទ្យាល័យខ្ញុំឃើញបងប្អូនសម្រាប់គាត់ភ្ញាក់ផ្អើលមែនទែនគាត់មិនដឹងសោះយ៉ាងម៉េចទេបាទពេលហ្នឹងក៏គាត់សម្រេចថានៅចុះក្តីរំភើបភាពសប្បាយរបស់ខ្ញុំបើគឺពេលនឹងមានសង្ឃឹមហើយសម្រាប់ខ្លួនឯងតែខ្ញុំបានផ្ទះនេះនៅទោះជាលំបាកបែបណាក៏ខ្ញុំថាសប្បាយដែរបែបហ្នឹងខ្ញុំក៏ប្រាប់ទៅពុកធំថាឥឡូវខ្ញុំមានកន្លែងនៅហើយបំណងយើងគឺត្រូវធ្វើបន្តទៀតមួយឆ្នាំនេះគឺខ្ញុំត្រូវដើររកសាលាភាសាអង់គ្លេសដើម្បីរៀនមិនមែនសាលាល្អទេបាទគឺត្រឹមសាលាអង្គការដែលរៀនមួយខែ5000រៀនមួយថ្ងៃ1ម៉ោងនឹងតាមវិហារសាសនាគ្រឹះដែលគាត់ផ្ដល់ការអប់រំភាសាអង់គ្លេសដែលមិនយកលុយនេះគឺជាអ្វីខ្ញុំត្រូវធ្វើរយៈពេល1ឆ្នាំរយៈពេល1ឆ្នាំនេះគឺជាអ្វីដែលពុកម្ដាយខ្ញុំអាចគ្រប់គ្រងខ្ញុំបានបំណងរបស់ខ្ញុំនៅភ្នំពេញតែមួយគត់តោះនេះស្គាល់ឲ្យបាននេះគឺរូបភាពរងចាក់កាត់ដែរបាទតែមួយគត់រយៈពេល1ឆ្នាំគឺខ្ញុំត្រូវមកធ្វើការរៀនភាសាអង់គ្លេសឲ្យចេះរួចហើយខ្ញុំទៅធ្វើការនៅក្នុងរងចាក់ហ្នឹង
បាទជាអ្នកបកប្រែមិនមែនកម្មករទេបាទឋានៈគាត់មកដែរអ្នកបកប្រែបាទត្រីសង្ឃឹមតែមួយគាត់បាទប៉ុណ្ណឹងគឺរៀនធ្វើអ្នកបកប្រែឪពុកខ្ញុំដាក់លក្ខណៈត្រូវរៀនឲ្យចេះមួយឆ្នាំធ្វើការនៅរោងចក្រប្រសិនបើយើងគ្មានលទ្ធភាពរៀនបន្តទៅទៀតទេបាទនេះគឺជាក្តីសម័យតែមួយគាត់របស់ខ្ញុំមួយម៉ោងមួយខែបាទមួយឆ្នាំត្រូវរៀនភាសាអង់គ្លេសត្រឹមតែរៀនភាសាអង់គ្លេសក៏លំបាកណាស់ទៅឲ្យសម្រាប់គ្រួសារខ្ញុំអ្វីដែលពុកម្ដាយរបស់ខ្ញុំអាចផ្ដល់ខ្ញុំបានគឺមួយអាទិត្យក៏ផ្ដល់ខ្ញុំ20,000 រៀលនេះគឺជាអ្វីដែលគាត់អាចធ្វើទៅបាន5ដុល្លារបាទសម្រាប់មួយអាទិត្យគ្មានអីលើសពីនឹងទេអតិបរមាសម្រាប់ការរៀនសូត្រសម្រាប់ការហូបចុកមួយអាទិត្យ5ដុល្លារពេលហ្នឹងបើមិនថាឥឡូវវាតិចពេលហ្នឹងក៏នៅតិចដែរ97តិចមែនទែន20,000 រៀលពេលហ្នឹងបើគិតជាមួយខែប្រហែលជា 80,000 វាស្មើនឹង 80% នៃប្រាក់ខែរបស់ពុកខ្ញុំដែលជាគ្រូមករៀនបាទ 80% ខ្ញុំមានបងប្អូន2នាក់ម្ដាយមួយឪពុកមួយគ្រួសារខ្ញុំ4នាក់នៅឯស្រុកស្រែត្រូវរស់ជាមួយនឹងប្រាក់100,000ជាងដែលជាប្រាក់ខែរបស់គាត់អញ្ចឹងគាត់កាន់បន្ថយប្រាក់ខែប៉ុណ្ណឹងម្ដាយរបស់ខ្ញុំចំចាំថារៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យដែលខ្ញុំជិះកង់ត្រឡប់ទៅផ្ទះវិញគឺគាត់ទូលរូបភាពនេះគឺរូបភាពទៅសក់ជ្រក់បាទក្រោយពីធ្វើស្រែចម្ការគាត់ចប់គឺគាត់ទូលទៅសក់ជ្រក់រួមជាមួយស្ពៃជ្រក់ឆ្លងពីភូមិមួយទៅភូមិមួយដើរទេมันមានកង់ជិះផងខ្ញុំចាំបាទច្រើនបំផុតមួយថ្ងៃបាន2000រៀលទាំងការទាំងដើមសំទុបបាទទាំងដើមទាំងប្រាក់ចំណេញបាទ2000រៀលដើម្បីជាចំណាយមួយសន្សំសម្រាប់ឲ្យខ្ញុំបន្ថែមលើនេះទៅទៀតគឺស្រែត្រូវប្រឹងប្រែងធ្វើមួយឆ្នាំ2ដងបាទពេលនោះប្រព័ន្ធហិរញ្ញវត្ថុប្រព័ន្ធខ្សែសពរបស់យើងក៏មិនល្អដែរមួយឆ្នាំ2ដងគឺលំបាកណាស់ទៅហើយបាទបន្ថែមលើនេះទៅទៀតក្រៅពីធ្វើខ្សែខ្លួនឯងគាត់ត្រូវស៊ីឈ្នួលដកស្ទូងគេគាត់មិនដែលមានលទ្ធភាពដកស៊ីឈ្នួលទេបាទគាត់ត្រូវស៊ីឈ្នួលដកស្ទូងគេដើម្បីបានលុយជួយកូនបន្ទាប់មកទៀតខ្ញុំចាំថានេះគឺជារូបភាពរបស់សត្វក្តាមបាទក្តាមស្រែមិនមែនក្តាមសមុទ្រទេឪពុកខ្ញុំគឺពូកែអ្នកចាប់ក្តាមណាបាទខ្ញុំចាំពេលហ្នឹងគាត់ពូកែណាពេលបង្រៀនចប់ព្រឹកឡើងល្ងាចឡើងពេលថ្ងៃប្រហែលម៉ោងរសៀលម៉ោង1ម៉ោង2គាត់ចុះទៅស្រែចាប់ក្តាមក្តាម10ទៅនឹងតម្លៃប្រមាណនេះទាំងអស់គ្នាបាទ200រៀលបាទក្តាម10 200រៀលបាទពេលហ្នឹងបាទខ្ញុំចាំក្តាម10 200រៀលខ្ញុំទៅជួយចាប់ក្តាមគាត់ថ្ងៃអាទិត្យពេលខ្ញុំត្រឡប់ទៅផ្ទះវិញក៏ខ្ញុំចាប់មិនឈ្នះគាត់ដែរបេះកសាំងដែលផលិតមកជួយលក់ដើម្បីយកឲ្យឈ្មួញគេយកមកភ្នំពេញអ្វីដែលគួរអាណានថាបំផុតនោះត្រង់ថាលំបាកតាហើយក្រីក្រតាហើយមានជំងឺទៅទៀតបាទឆ្នាំ97ខ្ញុំបានថតរូបគាត់ដោយចៃដន្យសំណាងខ្ញុំបានមហាយតអស់ទៅថ្ងៃនេះបាទធម្មតាសុខស្រាយក៏គ្រាន់បានដែរបែបតែសម្រាប់រូបគាត់គឺដោយសារតែលទ្ធភាពមើលជំងឺក៏គ្មានលទ្ធភាពបានមហូបដែលល្អទៀតគឺសន្តិគាត់បបិននេះបាទពេលឆ្នាំហ្នឹងឯងសម័យរូបភាពពីក្រោយគឺជាជំងឺស្រូវធម្មតាអ្នកស្រែគួរតែមានស្រូវពេញបាទតែស្រូវសល់តែប៉ុណ្ណេះទេបន្តិចទេព្រោះសល់ប្រមាណទៅលក់មកឲ្យកូនប្រគងរបស់ខ្ញុំម៉ោង11ម៉ោង12ពេលដែលយើងញ៉ាំបាយពេលដែលយើងហូបបាយនៅលើក្រែមានប្អូនស្រីខ្ញុំម្នាក់ហ្នឹងមានតែបាយទេបាទច្រើនបំផុតគឺមានអំបិលមានខ្លាញ់អានេះជារូបភាពប៉ិតដែលខ្ញុំជួបអំបិលខ្លាញ់ខាងណាពិសេសហ្នឹងគឺបានបាយឆាជាមួយគោស្រក្រៃបាទប្រហើរទៅឆ្ងាញ់ណាស់ពេលហ្នឹងទាំងឪទាំងម៉ែទាំងកូនហ្នឹងគឺញ៉ាំហូបទៅធ្វើម៉េចឲ្យបានសល់លុយសន្សំដើម្បីកូនមករៀន20,000រៀលចុះខ្ញុំខ្លួនឯងខ្ញុំធ្វើអីខ្លះសម្រាប់គាត់ជីវិតនៅក្នុងទីក្រុងមិនងាយស្រួលនោះទេវាក៏លំបាកដែរប៉ុន្តែខ្ញុំត្រូវជួយគាត់តាមវិធីណាមួយដែលខ្ញុំអាចសម្រេចបំណងរបស់គាត់អាចធ្វើជាអ្នកបកប្រែរយៈពេលមួយឆ្នាំបានអ្វីខ្ញុំត្រូវធ្វើពេលនេះគឺខ្ញុំសន្សំចៃការហូបរបស់ខ្ញុំមិនខ្វល់ថាខ្ញុំហូបអីទេខ្ញុំមិនខ្វល់បាទខ្ញុំខ្វល់តែមួយគត់គឺមានរុយដើម្បីជិះកង់ទៅរៀនមួយខែដែលគេយក5,000ពីខ្ញុំនោះឲ្យបានសាលាកាន់5 6សាលាតាមដែលធ្វើទៅបានពងទាមួយខ្ញុំពុះជា2ពេលព្រឹកពេលថ្ងៃខ្ញុំចំហុយមួយចំហៀងទៅល្ងាចខ្ញុំចំហុយចំហៀងថ្ងៃស្អែកឡើងខ្ញុំស្ងោម្ដងដើម្បីបានដូរមុខម្ហូបកុំឲ្យដដែលពេកបាទពេលព្រឹកអត់អីក៏អត់ចុះបាទប៉ុន្តែខ្ញុំសប្បាយពេលហ្នឹងខ្ញុំសប្បាយនឹងជីវិតបែបហ្នឹងនិយាយត្រង់ទៅបាទបាត់ថាលំបាកហើយខ្ញុំដាំបាយហ្នឹងទៅដោយសាររៀនភាសាអង់គ្លេសនៅសាលាឯកជននៅសាលាអង្គការវាមិនមានគុណភាពច្រើនព្រោះថាមកថ្នាក់ជកប៉ុណ្ណឹងឯងបាទសត្វតែក្មេង5ម្នាក់5000រៀនទៅ Essential English Book 1ខ្ញុំចាប់ដើមដំបូង
ដើម្បីមានគុណភាពខ្ញុំទៅរៀនខ្ញុំបានសម្រេចជីកកង់ទៅសាលាឯកជនមួយឈ្មោះសាលាប៉ាវណ្ណាខ្ញុំសូមអរគុណសាលាប៉ាវណ្ណាយកឱកាសនេះបាទប៉ុន្តែចែកដណ្ដសាលាបាត់ទៅហើយនៅពេលនេះបាទបាទមិនដឹងថាលោកនាយកសាលាប៉ាវណ្ណាគាត់បានលើកខ្ញុំទេបើមិនបានលើកខ្ញុំសូមអរគុណផងពេលហ្នឹងគឺភ្លៀងស្រិចស្រិចម៉ោងប្រហែលជា4ល្ងាចខ្ញុំសម្រេចជីកកង់ទៅមុខផ្ទះគាត់ក៏កំពុងតែកោត្រោទៀតបាទចែកដណ្ដពេលហ្នឹងកោត្រោខ្ញុំលើកដៃសំពះថាលោកនាយកខ្ញុំសូមចូលរៀនសាលាលោកនាយកមួយថ្ងៃមួយម៉ោង essential english book 1បដូរមកវិញខ្ញុំនឹងបោះសាលាជូនលោកនាយកសាលាគាត់6ជាន់សម្រាប់គាត់ភ្ញាក់បានមិនដែលឃើញមាននរណាមួយទៅសុំអញ្ចឹងបាទគាត់សាលាឯកជនប៉ុន្តែគាត់មានចិត្តធัวគាត់ថាធ្វើចុះអត់អីទេខ្ញុំល្ងាចឡើងមករៀនម៉ោង4ម៉ោង5ថ្ងៃសៅរ៍ឡើងគឺខ្ញុំមកបោះសាលាឲ្យគាត់បន្ថែមទៅលើអ្វីដែលខ្ញុំបានរៀននៅតាមអង្គការពេលដែលថ្ងៃសៅរ៍ខ្ញុំបោះសាលាហើយខ្ញុំជិះកង់ពីផ្ទះរបស់ខ្ញុំពីភ្នំពេញទៅផ្ទះរបស់ខ្ញុំចម្ងាយ30គីឡូល្ងាចថ្ងៃសៅរ៍រដូវវស្សាជាពិសេសខ្ញុំទៅជួយស៊ីឈ្នួលដកស្ទូងតោះនេះស្គាល់កណ្ដាប់ដែរអត់បាទកណ្ដាប់តោះនេះគិតថាមួយថ្ងៃដកបានប្រមាណកណ្ដាប់បាន10កណ្ដាប់ទេបាទអ្នកដែលប្រកែកបំផុតគឺដកបាន40កណ្ដាប់ក្នុងមួយថ្ងៃមួយថ្ងៃ40កណ្ដាប់ខ្ញុំដកបានរហូតដល់60ទៅ80កណ្ដាប់តែខ្ញុំចាំថាមួយថ្ងៃដែលខ្ញុំដកហ្នឹង40កណ្ដាប់បានប្រាក់1ដុល្លារបាទ4000រៀលពេលដែលខ្ញុំដកហើយបាត់ដៃរបស់ខ្ញុំខ្ញុំចាំថាគឺឈាមតែម្ដងព្រោះថាសំណាបអត់ស្រួលទេបាទគឺដើមវាតឹងពេលដែលដកមកគឺដៃខ្ញុំឈាមមកហើយប៉ុន្តែដើម្បីលើប៉ុណ្ណឹងត្រូវតែធ្វើពេលដែលដកសំណាបរួចហើយថ្ងៃអាទិត្យល្ងាចឡើងខ្ញុំជិះកង់ត្រឡប់មកវិញដាក់អង្គដាក់សាច់ប៉ៅដាក់ត្រីឆ្អើរដាក់អំបិលតាមអាចធ្វើទៅបានដើម្បីសម្រាប់រៀនមួយអាទិត្យជាស្បៀងដល់ខ្ញុំបន្តតបទៀតបាទខ្ញុំធ្វើបែបនេះជារៀងរាល់ពេលហើយមកដល់វិញមកដល់ភ្នំពេញវិញ5 6ម៉ោងជាមួយរៀនភាសាអង់គ្លេសនៅតាមសាលាផ្សេងៗហ្នឹងគឺវាមិនគ្រប់គ្រាន់ទេរាល់ពេលដែលខ្ញុំមានគឺខ្ញុំត្រូវប្រឹងរៀនហើយថាប្រឹងអស់ពីសមត្ថភាពគឺបាទ self study រៀងខ្លួនឯងរាល់ពេលដែលខ្ញុំមានពេលថ្ងៃរហូតដល់ពេលយប់ម៉ោង12យប់ប៉ុន្តែឧបសគ្គរបស់ខ្ញុំពេលនោះម៉ោង12គឺត្រង់ថាផ្ទះអត់មានចរន្តអគ្គិសនីជាសំណង់អនាតបត័យតែខ្ញុំមានអ្វីបានមករៀនសំណង់ណាតតៃគឺជាសំណង់ដែលសម្បូរទៅដោយមូសខ្ញុំបានមិត្តភក្តិពីរនេះជួយខ្ញុំព្រះច័ន្ទនិងសត្វមូសបាទតាំងនេះសម័យចេញដែរឬអត់បាទពេលយប់ឡើងគឺខ្ញុំធ្វើអញ្ចឹងដែលខ្ញុំផ្ទះមូសមកអញ្ចឹងទៅដោយសារមូសនឹងហើយដែលធ្វើឲ្យខ្ញុំមិនអង្គុយមកកន្លែងបើខ្ញុំអង្គុយមួយកន្លែងគឺខ្ញុំនឹងអង្គុយគេងរៀនបានតិចពាក្យដែលខ្ញុំបានមកគឺខ្ញុំប្រឹងបន្តិញខ្ញុំបង្រៀនតាមរយៈសត្វមូសនឹងពលិព្រះច័ន្ទពេលខ្លះក៏មានពលិទានដែរបាទតែគេជាមិត្តភក្តិដ៏ល្អរបស់ខ្ញុំជាកម្លាំងចិត្តរបស់ខ្ញុំជួយខ្ញុំឲ្យបានខ្ញុំធ្វើបែបនេះរហូតឆ្នាំ1998នៅឆ្នាំ1998មានមនុស្សម្នាក់មកជួបខ្ញុំសួរថាអេបងឯងរៀនភាសាអង់គ្លេសទៅក្រាន់បាដែរព្រោះនៅក្បែរខ្ញុំគាត់ឲ្យយោបល់ថាហេតុអីក៏ខ្ញុំមិនសាក់ប្រឡងចូលសាកលវិទ្យាល័យភូមិភ្នំពេញផ្នែកភាសាអង់គ្លេសទៅជាក្តីស្រមៃជាបំណងដែលខ្ញុំមិនដែលជប់មិនដែលគិតសោះបាទមិនដែលស្រមៃចេញថាចង់ធ្វើអញ្ចឹងទេប៉ុន្តែដោយសារភាពរំភើបដោយសារគិតចានុភាពរបស់សាលាខ្ញុំលែងខ្វល់ថាខ្ញុំហូបអីហើយបើខ្ញុំរៀនជាប់ខ្ញុំខ្វល់គឺខ្ញុំចង់ជាប់ប៉ុន្តែពេលដែលខ្វល់ចង់ជាប់ខ្ញុំទៅសួរមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ដែលរៀននៅវិទ្យាល័យជាមួយគ្នាដោយសារគេដឹងប្រវត្តិរបស់ខ្ញុំថាខ្ញុំពីសាលាចេះប្រពន្ធណាពេលហ្នឹងសម័យថាខ្ញុំរៀននៅភ្នំពេញចាប់ដើមពី Essential Business Watch ពីសាលាខ្ញុំគឺតិចអញ្ចឹងគេឆ្លើយថាអីគ្រូគេរៀន 3-4 ឆ្នាំមិនជាប់ផងហើយចង់ប្រឡងសម័យប៉ុណ្ណឹងក៏បង្ហាញថាខ្ញុំក៏គិតខ្លួនឯងថាប្រហែលជាសមត្ថភាពក៏ពិបាកដែរប៉ុន្តែដោយសារមិនចង់ឲ្យឱកាសនេះបាត់បង់គឺខ្ញុំប្រឹង 3-4 ខែចុងក្រោយបាទប្រឹងអស់ពីសមត្ថភាពដែលធ្វើទៅបានចុងក្រោយមានមិត្តភក្តិខ្ញុំប្រហែលជា2នាក់នៅមុខខ្ញុំពងឃើញបាទក្នុងចំណោមមិត្តភក្តិដែលបានរៀនជាមួយខ្ញុំនៅសកលវិទ្យាល័យភ្នំពេញយើងសម្ដែងឡោះមានរូបភាពមួយនេះបាទបើនឹងមានរូបអ្នកទាំងអស់គ្នាដែរបាទមនុស្សរូបភាពរបស់ខ្ញុំបាទពេលនេះបាទនេះបាទស្អាតបាទសំហាឆ្នាំ98ពួកយើងគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្ស80នាក់ក្នុងចំណោមមនុស្សជាង 3,000 នាក់ដែលប្រឡងចប់មហាវិទ្យាល័យហើយមិនមែនតែខ្ញុំដែលប្រមាថទេមានមិត្តភក្តិខ្ញុំមួយចំនួនទៀតក៏មិនស្រួលដែរ
បាទជាមោទនភាពមួយសម្រាប់យើងទាំងអស់គ្នាមិនមានអ្នកដតីដែលថាមានជីវភាពធូរធារអ្នកតាភាពអាចធ្វើដោយពួកយើងទេរបបជីវិតមួយសម្រាប់ខ្ញុំព័ត៌មានដែលខ្ញុំប្រឡងជាប់ធ្វើឲ្យពួកខ្ញុំបាក់ហូរទឹកភ្នែកអត់ដឹងខ្លួនទេក្តីសម័យរបស់គាត់ត្រឹមមិនថាធ្វើការនៅរោងចក្រគឺបានដល់ពេលនេះបាទច្រើនជាងវាគាត់សម័យឃើញខ្ញុំចាប់ផ្ដើមចូលរៀនរហូតដល់ឆ្នាំ2000វាជារបបជីវិតមួយសម្រាប់ខ្ញុំបន្ថែមទៀតអ្វីដែលពិសេសនោះគឺថាខ្ញុំបានមានសមត្ថភាពរកការងារមួយធ្វើនេះជាថ្ងៃទី1របស់ខ្ញុំសំលៀកបំពាក់ទី1របស់ខ្ញុំនៅផ្សារដាំកោខ្ញុំសម័យថាពេលដែលខ្ញុំឈរថតរូបខ្ញុំមានអារម្មណ៍មួយមោទនភាពរបស់ខ្ញុំសង្ហាមែនទែនពេលហ្នឹងមាននារីម្នាក់នៅក្បែរហ្នឹងគាត់សម្លឹងមើលខ្ញុំខ្ញុំដូចជាមិនចង់មើលមកគាត់ទៅវិញបាទបាទបាទខ្ញុំនិយាយអស់ពីចិត្តបាទខ្ញុំមានអារម្មណ៍ថាខ្ញុំសង្ហាមែនទែនពេលហ្នឹងបាទសង្ហាហ្មងបាទប៉ុន្តែដល់ពេលខ្ញុំមើលខ្លួនឯងឥឡូវខ្ញុំមានអារម្មណ៍ខ្វះខ្លួនឯងបាទពួកគាត់ទាំងនៅក្បែរហ្នឹងគាត់សម្លឹងមើលខ្ញុំហើយបងនោះថតឲ្យខ្ញុំខ្ញុំក៏មានលុយដែរបាទខ្ញុំបន្តប្រឹងរៀនធ្វើការលទ្ធភាពជីវិតខ្ញុំប្រសើរឡើងហើយពេលហ្នឹងមួយខែបាន30ដុល្លារដែររហូតដល់ឆ្នាំ2002ខ្ញុំបានរៀនចប់មកវិទ្យាល័យអាការងារទីមួយរបស់ខ្ញុំគឺធ្វើការជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យភ្នំពេញមានម្នាក់ដែលជា selection committee ជាអតីតសិស្សរបស់ខ្ញុំខ្ញុំបន្តធ្វើការរហូតដល់ឆ្នាំ2005របបជីវិតមួយខ្ញុំទៀតដែលខ្ញុំមិនដែលស្រមៃឃើញសោះគឺខ្ញុំបានបន្តអាហារូបករណ៍នៅប្រទេសជប៉ុនសម្រាប់ថ្នាក់អនុបណ្ឌិតរយៈពេល2ឆ្នាំជាក្តីស្រមៃមួយដែលកូនក្មេងម្នាក់កាលពីឆ្នាំ97មិនដែលស្គាល់ភ្នំពេញមកដល់តំបន់នេះបាទខ្ញុំមិនដែលនឹកឃើញទេប៉ុន្តែជាមោទនភាពមួយសម្រាប់គ្រួសាររបស់ខ្ញុំជាមួយនឹងខ្ញុំដែរនៅប្រទេសជប៉ុនខ្ញុំក៏បានសាងកេរ្តិ៍ឈ្មោះមួយគឺខ្ញុំខ្លាចជាអ្នកសរសេរសំណេរមួយសម្រាប់ធនាគារអភិវឌ្ឍន៍អាស៊ីនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដែលជាជ័យលាភីម្នាក់ឆ្នាំ2007ខ្ញុំក៏បានរៀនចប់នៅពីប្រទេសជប៉ុនត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ2008ចុង2007ខ្ញុំគិតថាខ្ញុំចាំថាបើ2008ខ្ញុំគឺជាអ្នកសរសេរក្នុងចំណោមមិត្តភ័ក្តិខ្ញុំប្រហែលជា6នាក់មានមិត្តភ័ក្តិម្នាក់នៅឆកកន្លែងនេះនៅគុយណៃដែរដែលជាអ្នកជ័យលាភីក្នុងសរសេរសំណេរសម្រាប់ធនាគារ World Bank នៅភ្នំពេញនេះគឺជាជោគជ័យសម្រាប់ផ្នែកការសរសើររបស់ខ្ញុំខ្ញុំក៏បានចាប់ផ្ដើមដំណើរជីវិតនៅក្នុងស្ថាប័នហិរញ្ញវត្ថុ2បាទឥឡូវលើកទី1គឺនៅក្នុងធនាគារ ANZ ក្រៅពីធ្វើការជាមនុស្សម្នាក់ដែលមានការសមត្ថភាពខ្ពស់នៅក្នុងស្ថាប័នខ្ញុំក៏បានសាងកេរ្តិ៍ឈ្មោះខ្លួនឯងគឺជា nominee សម្រាប់អគ្គនាយកតំណែងទទួលស្គាល់បុគ្គលិកឆ្នើមរបស់អគ្គនាយកធនាគារ ANZ នៅលើពិភពលោកចុងឆ្នាំ2011ខ្ញុំត្រូវបានជ្រើសរើសគឺជាបុគ្គលិកឆ្នើមសម្រាប់តំបន់ទន្លេមេគង្គដែលគេត្រូវជួយផ្តល់លទ្ធភាពអាចស្វែងរកការងារដែលកាន់តែប្រសើរដំណែងកាន់តែប្រសើរប៉ុន្តែខ្ញុំក៏សម្រេចចិត្តបោះបង់បាចាក់ចេញពីធនាគារ ANZ មួយរយៈឥឡូវខ្ញុំបំពេញការងារនៅក្នុងក្រុមហ៊ុនទ្រីតប្រងអាយុជីវិតនៅបាទដែលទើបតែចាប់ផ្ដើមពេលថ្មីៗនេះពីឆ្នាំ1997ដល់ឆ្នាំ2012គិតមួយផ្លែតវាគឺជារយៈពេលមួយដែលមិនយូរទេប៉ុន្តែសម្រាប់ដំណើរជីវិតរបស់ខ្ញុំមកដល់ថ្ងៃនេះគឺជាដំណើរជីវិតមួយដ៏សែនវែងឆ្ងាយជាដំណើរជីវិតមួយដែលក្រុមគ្រួសាររបស់ខ្ញុំមិនដែលនឹកស្មានមកដល់ទាំងអស់ហ្នឹងគឺខ្ញុំចង់បង្ហាញខ្ញុំមិនមែនមោទនភាពរហូតដល់ថាអួតអាងនោះទេបំណងរបស់ខ្ញុំតែមួយគត់ដែលឡើងមកនិយាយថ្ងៃនេះគឺដើម្បីបងប្អូនទាំងអស់ដែលជាសិស្សានុសិស្សជនជាតិខ្មែរឬក៏បរទេសបើអាចស្ដាប់បានសំខាន់បំផុតទៅដល់ឪពុកម្ដាយទាំងអស់គ្នាទោះជាជីវភាពលំបាកប៉ុណ្ណាក៏ដោយបងប្អូនទាំងអស់ទោះជាលំបាកប៉ុណ្ណាក៏ដោយឪពុកមួយនេះរួមជាមួយនឹងឪពុកម្ដាយរបស់អ្នកទាំងអស់គ្នាដែលកំពុងតែលំបាកសូមឲ្យទាំងអស់គ្នាគួរតែមាននៅគំនិតមួយដូចគាត់ឬក៏អ្នកដតីដែលមានគំនិតប៉ះប្រើគាត់គិតថាការអប់រំគឺមានសារៈសំខាន់បំផុតវាគឺជាការដាក់ទុនមួយដ៏សំខាន់បំផុតដ៏មានប្រយោជន៍បំផុតប៉ុន្តែវាជាការដាក់ទុនដ៏វែងឆ្ងាយហើយវាជាការដាក់ទុនដែលតម្រូវឲ្យអ្នកដាក់ទុនមានភាពអត់ធ្មត់បំផុត
tiếng ở bốc mà đái tiếng cồn số mọi rùm khí nế chưa chạy lư cao áp rùm đâm bay phát đâu anh ạ cột rồi bọc luôn ở phía xa lại mùi tiết mình mên miên tạc xông tiết đã mình là tập hiệp bàn bập bà này miên mà nước đại lòng bạ chương xông tạc tiết chứ nghe tạo hình tạc tiết đại con ai khai chìm nó để áo cha bằng phật bỏ xâm bài dương bà là cao ai quạt chạp bệnh bệnh tỏ tới bà xâm bài dương mình là tập hiệp ai chui nà nà mà nè bà là cao ai kế xông bà là cao ai kế đổi bê đạc xông tạc bàn mà nụ bì nè nơi chân nằm bà con bà bố đôi cao xông bàn mộc luôn nơi nông tích rong Phnom Penh và xông bà con trang.